ទៅរមណីយដ្ឋានមួយនៅក្នុងកំឡុងពេលចូលឆ្នាំខ្មែរមុនចូលឆ្នាំខ្មែរបាទមុនចូលឆ្នាំខ្មែរដូចជាថ្ងៃទី3ទី4ខ្ញុំថតទិដ្ឋភាពតាមផ្លូវគឺបងប្អូនយើងសប្បាយមែនទែនបាទសប្បាយក្នុងការជះទឹកមកនៅវិឡានខ្ញុំហ្នឹងឯងគេជះទឹកប៉ុន្តែជះទឹកនេះគឺក្នុងនៃសบายរីរីតិចតិចណាបងប្អូនមិនមែនចាប់បង្ខំឬក៏អីទេហើយនេះគឺជាទឹកដីស្រុកខ្ញុំនឹងឯងបាទគឺស្រុកខាងចាស្រុកពេកបាក់ខេត្តតកែហើយមើលនេះបងប្អូនឃើញហ៎បានមកសៅបាទដោយសុំប៉ាតហើយអ្នកដែលជីកទៅហ្នឹងក៏គេចង់សบายដូចគ្នាបាទគេដឹងថាកន្លែងហ្នឹងមានប៉ាតផ្សាយហើយមានជះទឹកមានអីចឹងប៉ុន្តែគាត់ចង់ទៅជីកទៅជីកមកអីចឹងទៅខ្លះក៏ធ្វើដំណើរដូចខ្ញុំអីខ្ញុំធ្វើដំណើរប៉ះចំចឹងទៅខ្លះក៏គាត់នៅអ្នកនឹងហ្នឹងចឹងទៅគាត់ដឹងគាត់សុបាយបងគ្នាចឹងណាបងប្អូនបាទសុបាយនៅពេលដែលគាត់បានដើរលេងហើយចូលឆ្នាំខ្មែរយើងដឹងហើយបងប្អូនពិបាកហាមក្នុងការប៉ះផ្សាយឬក៏ជះទឹកអីហ្នឹងគាត់ថាបងប្អូនជាប្រជាខ្មែរយើងគាត់បានជ្រាបបានដឹងដែរថាមានភាពតិចណាស់ដែលគាត់មានការបន្លំឬក៏អាចថាមានការលុបលាន់អីខ្លះប៉ុន្តែជាទូទៅខ្ញុំជាស្ដាយបងប្អូនបានឃើញហើយគឺជាបរិបទនៅតាមដងផ្លូវនេះគឺគាត់សប្បាយជាមួយគ្នាទៅវិញទៅមកដោយមិនមានការអង្គឬក៏អានទេហើយយើងត្រជាក់ត្រជុំទាំងអស់គ្នាបាទគាត់មានការជះទឹកបានមកសើរំរែកបាទហើយគាត់បាញ់ទឹកដាក់ឡានខ្ញុំអញ្ចឹងទៅត្រជាក់ជុំអស់គ្នាទៅយើងអត់អាចថាជានេះទេព្រោះគោលម្ដងគឺសុបាយហើយបងប្អូនដឹងហើយថាចូលឆ្នាំឆ្នាំមានម្ដងគឺពី3ថ្ងៃ3 4ថ្ងៃហ្នឹងរហូតដល់វត្តខ្លះឬក៏តំបន់ខ្លះរហូតដល់កន្លះខែឬក៏មួយអាទិត្យអញ្ចឹងទៅបាទគាត់ជួបជុំបងប្អូនចុះអញ្ចឹងទៅខ្លះក៏បាជីមកតាមប្រមកអីចឹងទៅតាមផ្លូវអីចឹងទៅគាត់ខ្លះគាត់បាញ់ទឹកត្រជាក់ជុំបាទហើយបន្តិចខ្ញុំនឹកឃើញរឿងមួយថាបើសិនជាយើងដាក់ទឹកក្នុងធុងឬក៏ក្នុងពាងដើម្បីបាញ់ហ្នឹងហើយតែមានបាញ់ទឹកអប់ខ្លះឬក៏ដាក់ផ្កាម្លិះក្លិនផ្កាភ្ញីអីក្អូបក្អូបណាបងប្អូនខ្ញុំគិតថាល្អដើម្បីឲ្យត្រជាក់ត្រជុំបាទបានបងមានបងមានអីឡើងឫស្សីអីយ៉ាងណាដែរហើយតែបើសិនជាបានមួយទឹកឲ្យត្រជាក់អីខ្លះខ្លះចឹងបងប្អូនជាប្រដ្ឋខ្លះឯងសួយនឹងគាត់អាចនឹងផ្ដល់ជាឧបត្ថម្ភថវិកាខ្លះខ្លះដើម្បីគាត់គង់ឬក៏ជាអំណោយឬក៏ជាកាដូឬក៏ជាការផ្ដល់ជូននៅថ្ងៃបុណ្យចូលឆ្នាំខ្មែរដើម្បីយកទៅទិញអីហូបហូបចុកឬក៏កំសាន្តសប្បាយបែបជាប្រយោជន៍ផ្សេងចឹងនេះមែនថាតែល្បែងវិជាប្រៃជាលក្ខណៈនេះនឹងខ្លះទេប៉ុន្តែនៅតាមបរិបទក៏មានល្បែងវាយក្អមនិងល្បែងផ្សេងៗផងដែរបាទអរគុណច្រើន